អាមេរិកនិងអេរ៉ង់ចូលដល់ចំណុចផ្ទុះអាវុធហើយនៅក្នុងប៉ុន្មានថ្ងៃនេះគេបានមើលឃើញថានៅលើទំព័រព័ត៌មានអន្តរជាតិជាច្រើនបានបង្ហាញពីស្ថានភាពវិវត្តនៃព័ត៌មានជុំវិញភាពតានតឹងដែលកំពុងកើតឡើងដោយឈានទៅរកការផ្ទុះអាវុធជាថ្មីរវាងសហរដ្ឋអាមេរិកនិងអេរ៉ង់នៅក្នុងជើងសមុទ្រនៃតំបន់បស្ចិមបូព៌ាការត្រឡប់មកកាន់ទំព័រថ្មីនៃការប្រឈមមុខយោធារវាងភាគីទាំងពីរត្រូវបានគេដឹងថាកាត់ឡើងបន្ទាប់ពីមានការកើនឡើងជាប់ជាបន្តបន្ទាប់នៃសកម្មភាពគំរាមកំហែងយោធានិងការបរាជ័យនៃការចរចាសន្តិភាពព្រឹត្តិការណ៍ដ៏គួរឲ្យកត់សម្គាល់នេះក៏បានកាត់ឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានចាប់យកនាវាដឹកទំនិញមួយគ្រឿងដែលពាក់ព័ន្ធនឹងអេរ៉ង់ហើយអេរ៉ង់បានចាប់ប្រកាន់អាមេរិកថាបានធ្វើការរំលោភច្បាប់អន្តរជាតិហើយបានគម្រាមឆ្លើយតបសកម្មភាពនេះធ្វើឲ្យការចរចាបត់ឈប់បាញ់ដែលធ្លាប់មានភាពទន់ខ្សោយរួចទៅហើយនោះត្រូវដួលរលំទាំងស្រុងនិងបង្កើតភាពតានតឹងឡើងវិញដើម្បីជ្រាបពីស្ថានភាពវិវត្តជាបន្តបន្ទាប់នៃសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអេរ៉ង់នៅជើងសមុទ្រហូម៉ូសលោកស្រីអ្នកនាងកញ្ញាទាំងអស់តាមដានស្ដាប់នៅការបញ្ចេញអត្ថបទនៃការវិវត្តព័ត៌មានជាបន្តបន្ទាប់ដូចតទៅនេះមុននឹងការផ្ទុះនៅសកម្មភាពយោធារវាងគូភាគីទាំងពីរមានការលើកឡើងរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំឲ្យដឹងថាកងកម្លាំងសហរដ្ឋអាមេរិកបានស្ទាក់ចាប់នាវាដឹកទំនិញមួយដែលពាក់ព័ន្ធនឹងអេរ៉ង់នៅជើងសមុទ្រអូម៉ង់បន្ទាប់ពីនាវានោះមិនគោរពតាមបទបញ្ជារបស់កងទ័ពជើងទឹកអាមេរិកប្រធានាធិបតីដូណាល់ត្រាំបានអះអាងតាមបណ្ដាញសង្គមថានាវាបានព្យាយាមឆ្លងកាត់ការបិទផ្លូវរបស់យោធាអាមេរិកប៉ុន្តែត្រូវបានរារាំងដោយកងទ័ពជើងទឹករបស់ខ្លួនលោកបានបន្ថែមថានាវាពិឃាតបានអន្តរាគមន៍ស្ទាក់ចាប់នាវានោះនិងផ្ដល់ការព្រមានឲ្យបញ្ឈប់ការធ្វើចលនាភ្លាមហេតុការណ៍នេះបង្ហាញពីភាពតានតឹងខ្ពស់នៅលើផ្លូវទឹកសំខាន់និងជាហេតុធ្វើឲ្យចំនួនភាគីទាំងពីរកើនឡើងក្នុងកម្រិតខ្លាំងឡើងវិញលោកត្រាំបានបន្ថែមថាក្រុមនាវាអេរ៉ង់បានបដិសេធមិនស្ដាប់ទៅតាមបទបញ្ជារបស់កងទ័ពជើងទឹកអាមេរិកនោះទេដូច្នេះកងទ័ពជើងទឹករបស់យើងបានបញ្ឈប់ពួកគេភ្លាមដោយវាយប្រហារបំផ្ទុះផ្នែកសំខាន់មួយនៅក្នុងបន្ទប់ម៉ាស៊ីននាវានោះលោកបានមានប្រសាសន៍ថាឥឡូវនេះកងទ័ពអាមេរិកមានសិទ្ធិគ្រប់គ្រងពេញលេញលើកប៉ាល់នេះហើយកំពុងរងចាំមើលថាតើមានអ្វីនៅលើកប៉ាល់នេះផងដែរបន្ទាប់ពីការវាយប្រហារនិងរឹបអូសយកកប៉ាល់អេរ៉ង់ដោយកម្លាំងទ័ពជើងទឹកអាមេរិកអេរ៉ង់បានបង្ហាញពីប្រតិកម្មយ៉ាងខ្លាំងចំពោះហេតុការណ៍នេះដោយចាត់ទុកសកម្មភាពរបស់សហរដ្ឋអាមេរិកជាអំពើចោរសមុទ្រដោយប្រើកម្លាំងយោធានិងជាការរំលោភលើបទឈប់បាញ់មន្ត្រីយោធារបស់ទីក្រុងអេរ៉ង់បានបញ្ជាក់ថាអេរ៉ង់នឹងមិននៅស្ងៀមឡើយហើយនឹងមានការឆ្លើយតបវិញយ៉ាងខ្លាំងក្លាក្នុងពេលឆាប់ៗនេះពួកគេបានអះអាងថាកងកម្លាំងអាមេរិកបានបើកការបាញ់ប្រហារទៅលើកប៉ាល់របស់ពួកគេហើយបន្ទាប់មកបានដាក់កម្លាំងម៉ារីនលើកប៉ាល់នោះដើម្បីគ្រប់គ្រងវាដែលធ្វើឲ្យប្រព័ន្ធរុករកត្រូវបានផ្អាកដំណើរការអេរ៉ង់ក៏បានបន្ថែមថាកប៉ាល់នោះកំពុងធ្វើដំណើរពីប្រទេសចិនមកកាន់អេរ៉ង់ហើយមិនមានគោលបំណងយោធានោះឡើយហេតុការណ៍នេះបានកើតឡើងក្នុងពេលដែលការចរចាជុំថ្មីរវាងភាគីទាំងពីរត្រូវបានរំពឹងថានឹងចាប់ផ្ដើមនៅទីក្រុងអ៊ីស្លាម៉ាតដែលធ្វើឲ្យស្ថានភាពកាន់តែតានតឹងនិងបង្កការព្រួយបារម្ភថាចំនួនអាចនឹងកើតឡើងទៅជាការប៉ះទង្គិចធំជាងនេះប៉ុន្មានម៉ោងបន្ទាប់ពីការផ្ទុះឡើងនៅប្រតិកម្មពីសំណាក់ក្រុងតេហេរ៉ង់នៅពេលនេះគេបានដឹងថាពាក្យសម្ដីគំរាមកំហែងរបស់របបមួយនេះថានឹងសងសឹកទៅលើអាមេរិកវិញបានក្លាយជារឿងពិតប្រាកដមែនអេរ៉ង់អះអាងថាសហរដ្ឋអាមេរិកបានវាយប្រហារនិងរឹបអូសកប៉ាល់ដឹកទំនិញរបស់ខ្លួននៅក្នុងឈូងសមុទ្រអូម៉ូសដែលហៅវាថាជាការរំលោភបំពានលើបទឈប់បាញ់និងប្រមានសងសឹករបាយការណ៍ក៏បានចោទប្រកាន់ពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អេរ៉ង់និងការបិទច្រកសមុទ្រហូម៉ូសបើទោះបីជាមិនទាន់មានការបញ្ជាក់ឯករាជ្យណាមួយនៅឡើយទេក្នុងរយៈពេលខ្លីបន្ទាប់ពីសេចក្តីព្រមានរបស់អេរ៉ង់ស្ថានភាពបានកើនឡើងទៅរកកម្រិតតានតឹងខ្ពស់ជាងមុនមិនយូរប៉ុន្មានបន្ទាប់ពីការព្រមាននៃការសងសឹកទីភ្នាក់ងារសារព័ត៌មានក៏បានរាយការណ៍ថាអេរ៉ង់បានចាប់ផ្ដើមឆ្លើយតបដោយការបើកវាយប្រហារយន្តហោះគ្មានមនុស្សបើកទៅលើនាវាចម្បាំងអាមេរិកនៅតំបន់នោះខណៈទូរទស្សន៍រដ្ឋក៏បានបញ្ជាក់ដូចគ្នាថាកងទ័ពជើងទឹកអេរ៉ង់បានបើកការបាញ់ប្រហារទៅកាន់គោលដៅនាវារបស់អាមេរិកព្រឹត្តិការណ៍នេះមានន័យថាចំនួនបានផ្លាស់ប្ដូរពីការប្រឈមមុខតាមសមុទ្រទៅជាការប្រើអាវុធដោយផ្ទាល់រវាងភាគីទាំងពីរដែលបង្កហានិភ័យនៃការប៉ះទង្គិចយោធាកាន់តែរីកធំឡើងការចាប់ផ្ដើមអនុវត្តសកម្មភាពសងសឹកជាក់ស្ដែងមិនត្រឹមតែការគំរាមទេហើយវាអាចនាំទៅការឆ្លើយតបពីសហរដ្ឋអាមេរិកដែលធ្វើ
ឲ្យស្ថានភាពនៅជុំសមុទ្រអូមុសនិងតំបន់ជុំវិញកាន់តែមានភាពអស្ថិរភាពផងដែរយ៉ាងណារបាយការណ៍នេះមិនបានផ្ដល់ព័ត៌មានលម្អិតបន្ថែមពីទំហំនៃការវាយប្រហារឬការខូចខាតណាមួយដែលអាចកើតមាននោះទេភ្លាមបន្ទាប់ពីហេតុការណ៍នេះកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានដាក់កម្លាំងរបស់ខ្លួនឲ្យស្ថិតនៅក្នុងស្ថានភាពប្រុងប្រយ័ត្នខ្ពស់និងបង្កើនការល្បាតនៅជុំវិញតំបន់សមុទ្រសំខាន់ៗដូចជាច្រកសមុទ្រហូមូសនិងច្រកសមុទ្រផ្សេងទៀតដើម្បីតាមដានសកម្មភាពយោធារបស់អ៊ឺរ៉ង់ចំណែកអ៊ឺរ៉ង់វិញក៏បានបន្តចោទប្រកាន់សហរដ្ឋអាមេរិកថាជាអ្នកបង្កហេតុនិងបានព្រមានថានឹងមានការឆ្លើយតបប្រសិនបើមានការវាយប្រហារបន្តការវិវត្តនេះបានធ្វើឲ្យការដឹកជញ្ជូនតាមច្រកសមុទ្រមានហានិភ័យខ្ពស់ដោយនាវាដឹកប្រេងនិងនាវាពាណិជ្ជកម្មជាច្រើនត្រូវបានណែនាំឲ្យកាត់បន្ថយការឆ្លងកាត់តំបន់នោះទន្ទឹមនឹងនេះការចរចាសន្តិភាពរវាងគូភាគីក៏ត្រូវបានផ្អាកឬពន្យាពេលដោយស្ថានភាពតានតឹងយោធាបានកើតឡើងចំពេលដែលស្ថានភាពតានតឹងបានវិលត្រឡប់មកវិញនៅច្រកសមុទ្រតំបន់មជ្ឈិមបូព៌ា